នៅថ្ងៃនេះយើងនឹងរៀនជាមួយគ្នានៅពាក្យ don't like ហើយនឹង doesn't like ដែលមានន័យថាមិនចូលចិត្តយើងនឹងព្យាយាមចាប់យកនៅគន្លឹះពិសេសដើម្បីងាយស្រួលចងចាំពាក្យទាំងនេះនិងមិនឲ្យមានការភ័ន្តច្រឡំនៅពេលប្រើពាក្យទាំងនេះពេលក្រោយៗនៅក្នុងតារាងនេះយើងសង្កេតឃើញថា I, you, we និង they ប្រើជាមួយពាក្យ don't like ចំណែក he, she និង it គេប្រើវាជាមួយនឹងពាក្យ doesn't like ឥឡូវនេះយើងទៅសង្កេតមើលនៅឧទាហរណ៍មួយចំនួនដែលប្រើជាមួយពាក្យ don't like I don't like coffee. I don't like coffee. ខ្ញុំមិនចូលចិត្តកាហ្វេទេ You don't like tea. You don't like tea. អ្នកមិនចូលចិត្តទឹកតែទេ I don't like spiders. I don't like spiders. ខ្ញុំមិនចូលចិត្តសត្វពីងពីងពីរ You don't like snakes. You don't like snakes. អ្នកមិនចូលចិត្តសត្វពស់ទេ We don't like soccer. We don't like soccer. ខ្ញុំមិនចូលចិត្តកីឡាបាល់ទាត់ទេ They don't like badminton. They don't like badminton. ពួកគេមិនចូលចិត្តកីឡាវាយសីទេ We don't like carrots. We don't like carrots. យើងមិនចូលចិត្តការ៉ុតទេ They don't like spinach. They don't like spinach. ពួកគេមិនចូលចិត្តបន្លែទេ It doesn't like dogs. It doesn't like dogs. វាមិនចូលចិត្តសត្វឆ្កែគេ It doesn't like cats. It doesn't like cats. វាមិនចូលចិត្តសត្វឆ្មាទេ She doesn't like loud music. She doesn't like loud music. នាងមិនចូលចិត្តភ្លេងឮខ្លាំងទេ He doesn't like quiet music. He doesn't like quiet music. គាត់មិនចូលចិត្តភ្លេងឮតិចទេ She doesn't like computers. She doesn't like computers. នាងមិនចូលចិត្តកុំព្យូទ័រទេ He doesn't like math. He doesn't like math. គាត់មិនចូលចិត្តគណិតវិទ្យាទេ She doesn't like bees. She doesn't like bees. នាងមិនចូលចិត្តសត្វឃ្មុំទេ He doesn't like ants. He doesn't like ants. គាត់មិនចូលចិត្តសត្វស្រមោចទេ ប្រសិនបើមិនទាន់យល់ច្បាស់លាស់ទេអ្នកទាំងអស់គ្នាអាចចំណាយពេលដើម្បីតម្លៃរបស់អ្នកមើលវីដេអូនេះឡើងវិញបានមិនតែប៉ុណ្ណោះសូមកុំភ្លេចជួយចុចពាក្យ Subscribe ក្រោមវីដេអូនេះហើយបើគិតថាវីដេអូនេះមានប្រយោជន៍សូមជួយ Share ចែករំលែកដល់អ្នកដទៃឲ្យបានឃើញដែរសូមអរគុណច្រើន